កុំចាំដល់ពេលបាត់បង់ម៉ែទើបកូនមកលេងម៉ែកុំចាំដល់ពេលបាត់បង់ម៉ែទើបកូននឹកម៉ែកុំចាំដល់ពេលបាត់បង់ម៉ែទើបកូនស្រឡាញ់ម៉ែកុំចាំដល់ពេលបាត់បង់ម៉ែទើបកូនចង់ធ្វើអាហារឆ្ងាញ់ជូនម៉ែពិសាកុំចាំដល់ពេលបាត់បង់ម៉ែទើបកូននឹកឃើញចង់ជូនម៉ែដើរលេងកុំចាំដល់ពេលបាត់បង់ម៉ែទើបកូនចង់ធ្វើអ្វីគ្រប់យ៉ាងដើម្បីម៉ែកុំចាំដល់ពេលបាត់បង់ម៉ែទើបកូនដឹងថាអ្វីគួរធ្វើនិងអ្វីមិនគួរនិយាយចំពោះម៉ែកុំចាំដល់ពេលបាត់បង់ម៉ែទើបនិយាយពាក្យសុំទោសកុំចាំដល់ពេលអស់ឱកាសទើបកូនចង់ធ្វើល្អចង់ដឹងគុណចំពោះម៉ែម៉ែចិញ្ចឹមនិងមើលថែកូនដោយក្តីស្រឡាញ់តែកូនវិញគិតថាមានម៉ែមួយជាបន្ទុករបស់កូនមែនទេកូនមិនសូវអើពើកូនមិនសូវខ្វាយខ្វល់ពីម៉ែធ្ងន់ណាស់មែនទេនៅពេលដែលមានម៉ែនៅក្បែរធុញណាស់មែនទេដែលម៉ែតែងតែនិយាយនឹងរអ៊ូច្រើនដាក់កូនម៉ែកាន់តែចាស់ណាស់ទៅហើយនៅជាមួយនឹងកូនមិនបានយូរនោះទេទើបម៉ែខំនិយាយអប់រំដាស់តឿនព្រោះតែចង់ឲ្យកូនល្អ